នៅថ្ងៃទី3ខែមករាឆ្នាំ1994សាលាមធ្យមសិក្សាពេទ្យកងយុទ្ធពលខេមរភូមិន្ទបានរៀបចំពិធីប្រជុំបូកសរុបការងារឆ្នាំ1994និងដាក់ទិសដៅឆ្នាំ1995ដោយមានការចូលរួមជាអធិបតីពីសំណាក់ឯកឧត្តមឌីណារុងរិទ្ធរដ្ឋលេខាធិការក្រសួងសុខាភិបាលលោកឧត្តមសេនីយ៍សុំសំណាងនាយនាយកដ្ឋានភស្តុភារក្រសួងការពារជាតិតាមរយៈរបាយការណ៍បូកសរុបការងារឆ្នាំ1994និងទិសដៅឆ្នាំ1995ដែលអាចដោយលោកឧត្តមសេនីយ៍គង់សាលីនាយកសាលាមធ្យមសិក្សាពេទ្យកងយុទ្ធពលខេមរភូមិន្ទបានឲ្យដឹងថាក្នុងរយៈពេល1ឆ្នាំ1994កន្លងទៅនេះអាស្រ័យដោយមានការជួយឧបត្ថម្ភពីក្រសួងការពារជាតិក្រសួងសុខាភិបាលនិងដោយមានការដឹកនាំផ្ទាល់របស់បញ្ជាការកងឯកភាពឈរលើស្មារតីសហការសាមគ្គីរវាងនីតិហ៊ានរងនិងពលទាហានទាំងអស់បានធ្វើឲ្យសាលាមធ្យមពេទ្យកងយុទ្ធពលខេមរភូមិន្ទមានដំណើរការរីកចម្រើនមួយកម្រិតថែមទៀតលោកឧត្តមសេនីយ៍ក៏បានគូបញ្ជាក់ផងដែរអំពីការខ្វះខាតលើមធ្យោបាយឧបករណ៍សម្ភារៈសិក្សានិងថវិកាមិនទាន់គ្រប់គ្រាន់ដែលជាហេតុធ្វើឲ្យការងារធានាបម្រើការរបស់កងឯកភាពមានភាពយឺតយ៉ាវបន្ទាប់ពីតំណាងថ្នាក់ដឹកនាំកងឯកភាពបុគ្គលិកនិងកម្មសិក្សាការីឡើងមានមតិពិភាក្សាស្វែងរកគំនិតល្អៗដើម្បីអនុវត្តបន្តក្នុងឆ្នាំ1995រួចមកលោកឧត្តមសេនីយ៍សុំសំណាងនាយនាយកដ្ឋានភស្តុភារក្រសួងការពារជាតិបានមានមតិក្រានរំលឹកដល់សាលាមធ្យមសិក្សាពេទ្យកងយុទ្ធពលខេមរភូមិន្ទឲ្យយកចិត្តទុកដាក់បង្រៀននិងរៀនឲ្យបានល្អក្នុងនោះរៀនសូត្រមុខជំនាញក៏ត្រូវរៀបចំកម្មវិធីវឹកហាត់វិន័យយោធាឲ្យបានសមស្របចូលរួមធ្វើអនាម័យនិងបង្កើនផលឲ្យបានល្អក្នុងឱកាសនោះដែរឯកឧត្តមឌីណារុងរិទ្ធរដ្ឋលេខាធិការក្រសួងសុខាភិបាលបានសម្ដែងនៅការសន្យាក្នុងការខិតខំខ្នះខ្នែងជួយដោះស្រាយមធ្យោបាយសម្ភារៈឯកសារសម្រាប់បម្រើការឲ្យការបង្រៀននិងរៀននិងផ្ដាំផ្ញើដល់កម្មសិក្សាការីទាំងអស់ឲ្យយកចិត្តទុកដាក់បង្កើនការរៀនសូត្របន្ថែមទាំងមុខជំនាញនិងភាសាបរទេសដើម្បីជាគ្រឹះក្នុងការស្រាវជ្រាវឯកសារសិក្សាផ្សេងៗដែលតាក់ទងដល់ការសិក្សាបង្កើនសមត្ថភាពយល់ដឹងកម្រិតខ្ពស់ជាទុនសម្រាប់ទទួលលទ្ធផលល្អប្រសើរនៅពេលប្រឡងបញ្ចប់ការសិក្សា